OK សួស្តីមួយមួយថ្ងៃនេះមែនមកបង្ហាញpromote កាំភ្លើងណាកាំភ្លើងនេះអត់មានលក់ទេលក់ខ្សែបាទខ្សែស្ពាយសម្រាប់ជាមួយនឹងកាំភ្លើងបាញ់ទឹកប្រភេទខ្សែនេះប្រើត្រូវម៉ាច់ជាមួយនឹងកាំភ្លើងប្រឡាស់បាទប្រឡាស់គឺមានកន្លែងព្យួរស្រាប់ណាហើយបើសម្រាប់កាំភ្លើងដែលនៅនឹងខ្លួននេះគឺគេហៅ model Water Bullet X5 អត់មានកន្លែងព្យួរទេអញ្ចឹងយើងត្រូវកែច្នៃតែសម្រាប់ការកែច្នៃគឺភ្ញៀវគាត់ផ្ញើកាំភ្លើងមកធ្វើហើយគាត់ត្រូវការទិញខ្សែនេះអញ្ចឹងហើយបើខ្ញុំធ្វើការច្នៃដាក់បតោងព្យួរឲ្យគាត់តែទ្រទម្ងន់បានធ្ងន់កាំភ្លើងគាត់នេះបើទម្ងន់អាចចូល2គីឡូបើតើយើងបូមទឹកឡើងអាច2គីឡូជាង3គីឡូក៏នៅតែស្ពាយបានហើយអានេះមានលក្ខណៈពិសេសកន្លែងមានខ្សែយឺតអញ្ចឹងនៅពេលដែលបងប្អូនលោតណាលោតក៏អត់ធ្វើឲ្យស្មាយើងណារងសពាតដែរបាទ តែបើថាខ្សែរឹងទាំងអស់អត់មានអីរំយោជញ័រចេះទេពេលដែលបងប្អូនរត់បងប្អូនដើរយូរមានអារម្មណ៍ថាស្មាយើងរងសម្ពាធអាទម្ងន់កាំភ្លើងឲ្យយើងថយផងធ្វើឲ្យយើងឈឺស្មាដែរតែទោះតែឈឺស្មាយើងឲ្យតែមានខ្សែស្ពាយអញ្ចេះយើងធូរកម្លាំងយើងកាន់កាំភ្លើងបងប្អូនបូមពេញមកយើងដើរបានត្រូវការបាញ់បងប្អូននេះដៃយើងអត់មានត្រូវប្រើកម្លាំងផងខ្សែនៅលើស្មាយើងតែបើយើងចង់កាត់ថយស្មាយើងយើងលើកឡើងបន្តិចបាទបាញ់ពុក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 ដល់មកយើងប្រឡែងធម្មតាណា ចឹងមួយមួយដែលត្រូវការខ្សែស្ពាយសម្រាប់កាំភ្លើងអាចតាក់ទងទិញបានអានេះយើងអាចសេរីខ្សែវាឲ្យវែងខ្លីតាមតែចិត្តបានហើយខ្សែនេះគឺភេទខ្សែល្អទ្រទម្ងន់បានចន្លោះពី7ទៅ12គីឡូបាទនេះបងប្អូនយឺតល្អណាស់ហើយខ្សែនេះគឺប្រើបានយូរទិញម្ដងប្រើកាន់ឆ្នាំបាទចឹងមួយមួយមួយដែលត្រូវការអាចរួចរាន់ទិញបាននៅក្នុងស្តុកបច្ចុប្បន្នយើងនៅសល់ប្រហែលជានោះនៅលើធ្នើនោះបើជា5ដើមទៀតអា5ខ្សែទៀតគឺតែប៉ុណ្្នឹងឯងហើយបើស្តុកក្រោយបញ្ចូលតន់គឺបងប្អូនអាចទិញបានហើយចូលតន់គឺខ្ទង់ប្រហែលជា100ខ្សែទៀតនឹងបងប្អូនទិញពេលណាក៏បានដែរថាត្រូវការរួចរាន់ទិញទៅណាបាទហើយតម្លៃគឺដូចខ្ញុំផុសចឹងគឺ7រៀល5កាក់ខ្សែមិនមែនកាំភ្លើងទេណាខ្សែនេះយើងមានពណ៌2ណាមានពណ៌តាហ៊ានហើយនឹងពណ៌ខ្មៅដែលពេញនិយមច្រើនគេគឺពណ៌ខ្មៅណាអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេអរគុណច្រើនមួយមួយ។